ចាជំរាបសួរនាងខ្ញុំអឿនស្រីមុំចាហើយក៏សូមជូនបទចម្រៀងមួយបទហើយមានចំណងជើងថាប្រុសកេងទៅចាហើយបទចម្រៀងមួយបទនេះដែរគឺជាការសំណូមពររបស់បងស្រីសុខុនរស់នៅទីក្រុង Madison រដ្ឋ Wisconsin ចាហើយក៏សូមផ្ញើបទចម្រៀងមួយបទនេះដែរជូនដល់ប្រិមិត្ត For You ទាំងអស់ក្រនស្ដាប់កំសាន្តក្រោយពីការនឿយហត់ផងដែរចាសូមទទួលការស្ដាប់ពីនាងខ្ញុំដូចតទៅប្រងកេងទៅកេងលើផ្លូវអូនជាខ្នើយស្ដាប់សោកចោតធ្ងរឆ្លងឆ្លើយលឺល្បីល្បាញពីចលសាយប់យន់ស្ងាត់ខ្យល់ផាយផាត់ក្លិនបូស្បាជំរាបសួរនាងខ្ញុំអឿនស្រីមុំចាហើយក៏សូមជូនបទចម្រៀងមួយបទហើយមានចំណងជើងថាប្រុសកេងទៅចាហើយបទចម្រៀងមួយបទនេះដែរគឺជាការសំណូមពររបស់បងស្រីសុខុនរស់នៅទីក្រុង Madison រដ្ឋ Wisconsin ចាហើយក៏សូមផ្ញើបទចម្រៀងមួយបទនេះដែរជូនដល់ប្រិមិត្ត For You ទាំងអស់ក្រុមស្ដាប់កំសាន្តក្រោយពីការនឿយហត់ផងដែរចាសូមទទួលការស្ដាប់ពីនាងខ្ញុំដូចតទៅ